ងាត់ចិនអួតបង្ហាញយន្តហោះចម្បាំងចំនួនទី6ដ៏ខ្លាំងក្លាទន្ទឹមគ្នានឹងសហរដ្ឋអាមេរិករូបភាពថ្មីមួយពីប្រទេសចិនបានទាក់ទាញការចាប់អារម្មណ៍យ៉ាងខ្លាំងពីអន្តរជាតិដោយក្នុងនោះចិនបានបង្ហាញរូបភាពយន្តហោះចម្បាំងបំបាំងកាយចំនួនថ្មីរបស់ក្រុមហ៊ុន Shenyang Aircraft Corporation ដែលត្រូវបានគេហៅផ្លូវការថា J50 ឬជាយន្តហោះចម្បាំងចំនួនទី6ប្រភពពីសារព័ត៌មាន Reuters បានបន្តថាយន្តហោះចម្បាំងនេះគឺជាយន្តហោះចម្បាំងចំនួនថ្មីមួយក្នុងចំណោមយន្តហោះចម្បាំងទំនើបរបស់ចិនចំនួន2ប្រភេទដែលបង្ហាញខ្លួនជាលើកដំបូងនៅថ្ងៃទី26ខែធ្នូឆ្នាំ2024រូបថតថ្មីចុងក្រោយបំផុតបង្ហាញឲ្យឃើញកាន់តែច្បាស់នៃរចនាបថរបស់យន្តហោះ J50 ដែលមានស្លាបស្រដៀងស្លាបត្រជាកម្មនិងម៉ាស៊ីនភ្លោះជាមួយគ្រឿងបង្គុំផ្នែកកន្ទុយដ៏ពិសេសលើពីនេះទៀតលក្ខណៈពិសេសរបស់យន្តហោះចំនួនទី6នេះគឺមិនត្រឹមតែអាវុធនៅផ្នែកចំហៀងប៉ុណ្ណោះទេប៉ុន្តែនៅផ្នែកខាងមុខរបស់វាក៏មានបំពាក់ជាមួយប្រព័ន្ធអេឡិចត្រូនិកអុបទិកដែលអាចចាប់សញ្ញានិងឆ្លប់ការពីសត្រូវបានផងដែរការអភិវឌ្ឍយន្តហោះចម្បាំងចំនួនថ្មីរបស់ចិនគឺជាការបង្ហាញអំពីវឌ្ឍនភាពក្នុងវិស័យបច្ចេកវិទ្យាយន្តហោះចម្បាំងបំបាំងកាយនិងភាពរីកចម្រើនដ៏ឆាប់រហ័សខណៈសហរដ្ឋអាមេរិកថ្មីនេះទើបនឹងបានប្រកាសឲ្យដឹងអំពីយន្តហោះចម្បាំងចំនួនទី6របស់ខ្លួននេះគ្នាហៅថា F-47 ដែលត្រូវបានបង្កើតឡើងដោយក្រុមហ៊ុន Boeing ក្រោមកម្មវិធី Next Generation Air Dominance លោកប្រធានាធិបតី Donald Trump បានណែនាំឲ្យគ្រប់គ្នាបានស្គាល់យន្តហោះ F-47 ដែលផ្ដោតជាពិសេសលើល្បឿនភាពរហ័សរហួននិងសមត្ថភាពបំបាំងកាយដែលមិនធ្លាប់មានពីមុនមកវត្តមាននៃយន្តហោះចម្បាំង J50 របស់ចិននិងយន្តហោះ F-47 របស់សហរដ្ឋអាមេរិកបញ្ជាក់ពីការប្រកួតប្រជែងជាសកលកាន់តែខ្លាំងឡើងនៅលើផ្នែកកងទ័ពជើងអាកាសកម្រិតខ្ពស់ប្រទេសទាំងពីរកំពុងជះប្រាក់វិនិយោគយ៉ាងច្រើនសម្បើមលើយន្តហោះចម្បាំងចំនួនក្រោយដើម្បីបង្ហាញពីភាពខ្លាំងរៀងៗខ្លួនពាក់ព័ន្ធនឹងចម្បាំងផ្លូវអាកាសនិងសមត្ថភាពការពារខ្លួននៅពេលអនាគត